សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីវិធីធ្វើតែបៃតងទឹកដោះគោចំណុះ3លីត្រសម្រាប់ធ្វើច្រកដាក់ដបដូច្នេះដែរគ្រឿងផ្សំរបស់យើងមានដូចជាតែបៃតងត្រាមេដៃតែបៃតងត្រានៀកម្សៅទឹកដោះគោ5ម៉ាក់ណាក៏បានដែរដោះគោសស្ទាំងដោះគោ Carnation ជាមួយនឹងដោះគោខាប់ហើយនេះគឺជាតែបៃតងត្រានៀដែលដាក់ដើម្បីបន្ថែមពណ៌ដិតស្អាតនិងក្លិនឈ្ងុយបងប្អូនឥឡូវនេះយើងក៏វាល់ទឹកចំនួន3លីត្ររួចហើយយើងក៏ដាក់ដាំទឹក3លីត្រនឹងឲ្យពុះបន្ទាប់មកយើងក៏មកថ្លឹងគ្រឿងតែរបស់យើងដោយយើងយកកូនចានមួយមកដាក់លើអញ្ចឹងនឹងហើយចុចដកទម្ងន់ចាននោះចេញឲ្យសល់0ក្រាមអញ្ចឹងណាបងប្អូនតបន្តិចយើងក៏ចាប់ផ្ដើមថ្លឹងមួយតែបៃតងត្រាមេដៃរបស់យើងនឹងចំនួន50ក្រាម50ក្រាមអត់បានមួយខាំទេណាបងប្អូនកន្លះខាំទេណាមួយខាំ100ក្រាមណាហើយបន្តមកទៀតយើងក៏ប្រើជាមួយនឹងតែត្រានៀកចំនួន25ក្រាមតែត្រានៀកហ្នឹងគឺយើងដាក់ពាក់កណ្ដាលតែមេដៃដាក់ដើម្បីបន្ថែមពណ៌ដិតស្អាតនិងក្លិនឈ្ងុយអញ្ចឹងណាឥឡូវនេះយើងក៏ថ្លឹងជាមួយនឹងម្សៅទឹកដោះគោបន្តទៀតដោយយើងប្រើជាមួយនឹងម្សៅទឹកដោះគោប្រើម៉ាក់ណាក៏បានដែរចំនួន150ក្រាមតាប់មកយើងក៏ប្រើជាមួយនឹងទឹកដោះគោស្រស់ស្ទាំងកណ្ដាស់ហ្នឹងចំនួន150មីលីលីត្រគឺយើងចាក់វ៉ាល់ដល់លេខ150មកបន្តមកទៀតយើងក៏ប្រើជាមួយនឹងទឹកដោះគោ Carnation កណ្ដាស់ហ្នឹងឬក៏អាកាប៉ុងក៏បានដែរចំនួន100មីលីលីត្រទៀតយើងបូកចូលគ្នាវា250ពីមុខហ្នឹងណាបងប្អូនតមកទៀតយើងក៏ប្រើជាមួយនឹងទឹកដោះគោខាប់ចំនួន400មីលីលីត្រចំពោះទឹកតែ3លីត្រអញ្ចឹងចំពោះទឹកដោះគោខាប់ជាតិផ្អែមហ្នឹងគឺអាចកំណត់បានទេបងប្អូនអាចបន្ថែមបន្ថយបានតាមចំណូលចិត្តណាឥឡូវនេះទឹករបស់យើងក៏ពុះដែរហើយដូច្នេះយើងក៏លើកទឹករបស់យើងមកហើយយើងក៏ចាប់ផ្ដើមឆុងតែដោយយើងយកស្បៃមួយមកយើងចាក់តែទាំងពីរមុខនឹងចូលគ្នាក្នុងស្បៃចឹងមករួចហើយយើងក៏កវីវាឲ្យចេញជាតិបន្តមកទៀតយើងក៏ទុកតែនឹងត្រាំចោលរយៈពេល10នាទីឲ្យតែរបស់យើងរីកចេញជាតិល្អបងប្អូនបានយើងស្រង់យកកាកវាចេញចំពោះតែបងប្អូនអាចចាក់ចូលឆ្នាំងបដ ாய் ក៏បានឬក៏ដាក់ស្បៃទៅនាងខ្ញុំក៏បានដែរដាក់ស្បៃអញ្ចឹងវាងាយស្រួលក្នុងការស្រង់យកកាកចេញតែយើងដាក់តែចូលឆ្នាំងយើងបាក់ផ្ទេឆ្នាំងដូរអញ្ចឹងណាមិនតែយើងដាក់ស្បៃចេញយើងធ្វើមិនឆុងឲ្យវាចេញជាតិឲ្យអស់ទុកឲ្យវាចេញជាតិអស់ហើយជ្រុំឡើងជ្រុំចុះអញ្ចឹងមកបន្ទាប់ពីត្រង់កាកចេញរួចហើយយើងក៏ចាក់ម្សៅទឹកដោះគោចូលយើងកូរម្សៅទឹកដោះគោមួយទឹកតែហ្នឹងឲ្យវារលាយចូលគ្នាល្អមកបន្តមកទៀតយើងក៏ចាប់ផ្ដើមចាក់ជាមួយនឹងទឹកដោះគោខាប់របស់យើងចូលដោះគោខាប់យើងបានវល់មុនហ្នឹងចាក់ដោះគោខាប់ចូលហើយគៀវាឲ្យស្អាតឲ្យអស់ចឹងមកបន្តមកទៀតយើងក៏កូរវាឲ្យរលាយចូលគ្នាសព្វអញ្ចឹងមកហើយជាចុងក្រោយយើងក៏ចាក់ជាមួយនឹងទឹកដោះគោស្រស់របស់យើងចូលមកជាការស្រេចបន្តមកទៀតយើងក៏ត្រូវទុកទឹកតែរបស់យើងហ្នឹងឲ្យវាត្រជាក់សិនបានយើងអាចយកវាមកច្រកដាក់ដបបានអ្នកពេលដែលយើងរងចាំទឹកតែរបស់យើងត្រជាក់ឥឡូវនេះយើងក៏មកកាត់ឆៅគួយរបស់យើងនេះគឺជាឆៅគួយឆ្អិនស្រាប់របស់ថៃរសជាតិទឹកឃ្មុំដែលមកកញ្ចប់នេះគឺវាមានទម្ងន់900ក្រាមឆៅគួយហ្នឹងគឺឆ្អិនស្រាច់ហើយយើងកាត់ម៉ត់ញ៉ាំបដ ாய் ហើយគេកាត់ដុំឲ្យយើងអញ្ចឹងទៀតអញ្ចឹងឥឡូវនេះយើងក៏មកដួសឆៅគួយរបស់យើងហ្នឹងដាក់ចូលទៅក្នុងកែវតូចៗរបស់យើងនឹងមកឆៅគួយនេះគឺគេកាត់មកដុំមកល្មមឲ្យយើងញ៉ាំស្រួលមកល្មមហើយស្រេចហើយអញ្ចឹងបើសិនជាបងប្អូនប្រើអត់ទេសល់អាចខ្លះសេក្នុងទូទឹកកកបានប្រភេទឆៅគួយឆ្អិនឬក៏គុជឆ្អិននេះបងប្អូនចំពោះភេសជ្ជៈចកដាក់ដបអាចដាក់ជាប្រភេទចាហួយក៏បានគុជឆ្អិនក៏បានឆៅគួយចេះក៏បានឬក៏បើអត់ចង់ដាក់ទេមិនចាំដាក់អីក៏បានដែរដាក់ទឹកតែសុទ្ធក៏បានដែរសាច់ចិត្តបងប្អូនទេបន្ទាប់ពីយើងដួសឆៅគួយដាក់ចូលកែវរួចហើយទឹកតែរបស់យើងក៏ត្រជាក់ដែរបន្តមកទៀតយើងក៏ចាប់ផ្ដើមផ្ទេទឹកតែរបស់យើងនឹងចូលទៅក្នុងកែវតូចៗចឹងម្ដងមួយមកចំពោះម៉ឺនុយរូបមន្តនេះដែរបើសិនជាបងប្អូនចង់ធ្វើច្រើនជាងនឹងបងប្អូនគុណតែគុណទឹកតាមនឹងទៅចំពោះទឹក3លីត្រនេះគឺយើងចំណាយដើមអស់ប្រហែលតែ10000ជាងទេគ្រឿងក្រៅហ្នឹងបងប្អូនបន្តគិតថ្លៃដបឯណាអញ្ចឹងបងប្អូនអាចធ្វើលក់ក៏បានឬក៏ធ្វើញ៉ាំខ្លួនឯងក៏បានដែរបងប្អូនគឺថាងាយស្រួលយើងអាចកំណត់រសជាតិខ្លួនយើងបានចង់ផ្អែមប៉ុណ្ណាចង់អត់ផ្អែមប៉ុណ្ណាអញ្ចឹងណាឥឡូវនេះទឹកតែ3លីត្ររបស់យើងនឹងក៏យើងចាប់ផ្ដើមច្រកម្ដងអញ្ចឹងមកតទៅពីយើងច្រករួចហើយយើងក៏មកចាប់ផ្ដើមមួលគម្របវាបិទឲ្យជិតអញ្ចឹងមកបងប្អូនហើយយើងអាចខ្លះសេបានក្នុងទូទឹកកករយៈពេលមួយអាទិត្យណាប៉ុន្តែមុននឹងយើងយកមកលក់ឬក៏មកញ៉ាំយើងត្រូវខ្លះសេបាន12ម៉ោងឬក៏មកយប់សិនវាចូលជាតិឆ្ងាញ់ជាងយើងញ៉ាំភ្លាមឥឡូវនេះទឹកតែបៃតងទឹកដោះគោចំនួន3លីត្ររបស់យើងបានរួចរាល់ហើយគឺយើងច្រកបាន17ដបលេខ220ដូច្នេះបើសិនជាបងប្អូនចង់ធ្វើលក់ឬក៏ធ្វើញ៉ាំអាចសាកល្បងរូបមន្តនេះបានណាគឺថារសជាតិរបស់វាឈ្
ឈ្ងុយតែហើយឈ្ងុយទឹកដោះគោទៀតបងប្អូនរសជាតិឆ្ងាញ់បងប្អូនអាចសាកល្បងធ្វើបានជាចុងក្រោយសិនអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់បានគ្រឿងផ្សំកាហ្វេឬក៏គ្រឿងផ្សំតែគុជអាចតាក់ទងបានខាង page នាងខ្ញុំដាក់នៅខាងចុងវីដេអូនេះបានសូមអ្នកទាំងអស់គ្នាចុច like page ឬក៏ជួយ subscribe channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត